ព្រោះយើងដោយសកម្មភាពយើងធ្វើរាល់ថ្ងៃនេះយើងចែកគ្នាហូបកុំដដើមគ្នាហូបហើយកុំដដើមគ្នារស់បាទយើងសិល្បៈនៃការចែករំលែកខ្ញុំនៅតែបន្តបើបងប្អូននៅតែមានតម្រូវការខ្ញុំនឹងបន្តធ្វើបន្តទៀតបងប្អូនខ្ញុំបានពីបងប្អូនអាជីវករបាទលក់ដូរតាមបណ្ដាផ្សារនានាមានច្រើនបាទនេះក្រុមការងារយើងកំពុងតែធ្វើដំណើរចេញពីផ្សារដំដែកហើយបាទឥឡូវមកដល់ផ្សារដំដែកវិញបាយឥឡូវចេញពីផ្សារដំដែកយើងទៅយកអំណោយទៅជូនជនពិសិដ្ឋនៅខេត្តព្រះវិហារបាទដឹកអង្គពីចេញពីស្រយង់ហើយយើងទៅព្រះវិហារដើម្បីចែកពួកគាត់ពួកយើងទិញអង្គនៅស្រយង់ហើយចេញពីខេត្តព្រះវិហារទៅយើងបន្តយកជ្រូកខ្លាយជូនទៅដល់វរៈកងទ័ពយើងជួរមុខបាទនៅជួរមុខមកបាទគាត់ចុះមកហើយយើងចូលទៅត្រឹមតែកន្លែងទីជាមទេបាទទៀតបងប្អូនវរៈកងទ័ពជួបគ្នាខ្ញុំមានបន្លែហើយនឹងជ្រូកខ្លាយជូនបងប្អូនដែរបាទចឹងអរគុណច្រើនបងប្អូនសង្គមជាតិដែលទៅម្ចាស់អំណោយណានេះសកម្មភាពពួកយើងចេញដំណើរបាទឡាន2តោនកន្លះអសាមុំចែកយក បាទបាទ ជួយពេកណៃណៃកុសលនេះ បាទគាត់ចប់ចប់ឆាប់ចប់ខ្ញុំនៅមុខដែរ បាទ បាទខ្ញុំនៅមុខចង់ឲ្យចប់ហ្នឹង សូមនាង មកចោលចការទៅការអីវិញហ្នឹង គួនអៀ ជីវករពេលប្រមូលមកទឹកភ្នែក បាទដួល គេ ចាប់ ណាត់ដល់កងតបនឹងស្ដាយប្រាសាទ ស្ដាយ ជា សូមអបអរសាទរមួយ មុខយកពីមុខណាមីន នៅយើងថ្ងៃនេះទី10នេះគឺយើងមណ្ឌលសុខភាពបងប្អូនជនជាតិសិទ្ធយើងបងប្អូនជនយើងគឺបាន2ចាស់ជំនួយហើយប៉ុន្តែចាស់ជំនួយគឺមិនបានចែកគ្រប់គ្នាទេបាទប៉ុន្តែអ្វីដែលសំខាន់នោះគឺយើងមានមុខសញ្ញាហើយក៏ដូចជាយើងចែកតលេខតតគ្នាទៀតអញ្ចឹងសូមឲ្យបងប្អូនដែលបន្តបានសូមអធិស្ឋានខ្ញុំដែរព្រោះថានេះគឺតាមការសំណូមពរគឺមានខាងទៅទៀតកោអញ្ចឹងណាបាទអញ្ចឹងឥឡូវនេះខ្ញុំមកឲ្យអាដាមបារុងគឺរកដូចជាជួយអាញាធំស្រុកថ្លែងអរគុណចំពោះលោកសឹមរចនាលោកហេងសុធាលោកវ៉ាន់ដាវីលោកស្រីសេនិងលោកកុកបឿនដែលបងបងទាំងអស់គ្នានេះគឺជាចាងបានសារព័ត៌មាននៅក្នុងបណ្ដាក្នុងប្រទេសរបស់យើងហើយជាពិសេសគឺលោកតែជាគិតគូរបាទចំពោះបងប្អូនក៏ដូចជាមួយមួយនៅក្នុងព្រឹត្តិការណ៍នៃសង្គ្រាមយើងទាំងពីរលើកនេះដល់នេះបាទហើយយើងខ្ញុំក៏ជួបគ្នាច្រើនលើកដែរបាទហើយសូមអរគុណទៅបងប្អូនទាំងអស់គ្នាដែលបានចំណាក់ហើយជាពិសេសនេះគឺខ្មែរជាខ្មែរបាទហើយជាពិសេសបងប្អូនដល់បងប្អូននៅក្នុងមណ្ឌលយើងទាំងអស់សូមម៉េចថែរក្សាសុខភាពជាពិសេសចំសំចៃទឹកឥឡូវនេះយើងនឹងបញ្ហាទឹកបន្តិចបាទហើយជាពិសេសរឿងអនាម័យដូចថាបងស្រីមកយើងត្រូវជឿជាក់លើរដ្ឋាភិបាលរបស់យើងបាទព្រោះក្នុងរយៈការកន្លងមកនេះអាជ្ញាធរស្រុកភូមិឃុំស្រុកខេត្តថ្នាក់ជាតិគឺកំពុងតែគិតគូរបាទខ្វាយខ្វល់ពីសក់ទុកបងប្អូនជាពិសេសរឿងព្រំដែនរបស់យើងហើយបងប្អូនទៅជឿពាក្យអាចារ្យអារាមដែលមានជនអតិមួយចំនួនថាយើងបដូរកាត់ដីដើម្បីបដូរយកសន្តិភាពគឺគ្មានទេគ្មានទេខ្ញុំសូមប្រាប់ជនទាំងអស់នោះថៃបាទវាសង្គ្រោះមកយើងប្រហែលថ្ងៃចុងក្រោយនេះវាធ្វើម៉េចឲ្យយើងចរចាជាមួយវាដើម្បីវាគេចវេះនៅក្នុងការ សំណង សសំណងមកស្រុកមកប្រទេសយើងបើយើងសងវាចរចានោះអ្វីៗវាចប់ទាំងអស់យើងត្រូវសងវាវិញនេះរដ្ឋាភិបាលគឺដាច់ខាតបាទដាច់ខាតហើយបងបងវរៈយុទ្ធវរៈជនកងទ័ពរបស់យើងបាទគាត់ស៊ូក្រាញនានៅលើសមរភូមិដើម្បីឲ្យបងប្អូនទឹកដីខ្មែរក៏ដូចជាប្រទេសខ្មែរយើងនេះកម្ពុជាយើងនេះមានមុខមានមាត់ជាពិសេសឲ្យពួកអាស្មាសត្រូវវាជាប់ឆ្លីបាទហើយពួកវាស្មានថាកម្ពុជាយើងនឹងបើសិនជាមានបញ្ហានឹងកើតឡើងគឺប្រកាសជាមានទី1មានវិបត្តិស្បៀងណាវិបត្តិអនឡាញពិភពវិបត្តិអីផ្សេងផ្សេងប៉ុន្តែអ្វីដែលសំខាន់ដែលយើងជឿជាក់លើបងប្អូនហើយជាពិសេសបងប្អូនសប្បុរសជនដូចបងខាងសារព័ត៌មានអាជ្ញាធរគឺយើងជឿជាក់លើរដ្ឋាភិបាលរបស់យើងបាទ គឺធ្វើម៉េចទប់ទល់យ៉ាងម៉េចហើយជាពិសេសអរគុណមែនទែនចំពោះសកម្មភាពខ្មែរជួយខ្មែរយើងនេះបាទខ្មែរជួយខ្មែរយើងនេះធ្វើឲ្យបងប្អូនជាប្រវត្តិយើងមានសុខសុវត្ថិភាពទោះបីជាមិនតសុបាយតែយើងបានសុខបានសុខផងដែរហើយក្នុងករណីនេះសូមជម្រាបផងដែរថាមណ្ឌលយើងទាំងអស់ទូទាំងខេត្តយើងនេះគឺនឹងបានបញ្ចប់ប្រហែលថ្ងៃទៅខាងមុខនេះហើយចំណុច3ចំណុចដែល3ឃុំដែលយើងសម្គាល់អនុញ្ញាតឲ្យពួកគាត់ទៅគឺយើងប្រមូលមកដាក់នៅក្នុងឃុំមណ្ឌលអកម្មនេះបាទដើម្បីយើងគ្រប់គ្រងយើងគ្រប់គ្រងហើយចំណុចសំខាន់ដែលបងប្អូនមួយចំនួនដែលគាត់ធ្វើដំណើរទៅត្រឡប់ទៅទីអាខានវិញទៅមើលផ្ទះក្បែរវិញសូមឲ្យបងប្អូនសូមមេត្តាប្រុងប្រយ័ត្នក្នុងការជួនដូចជាការធ្វើដំណើរជាពិសេសផ្នែកចរាចរណ៍យើងដោយឯកឧត្តមបាទបានលើកឡើងហើយយើងជួបថ្នាក់10ករណីទៅករណីធ្ងន់ធ្ងរយើងគេចពីទ្រព្យមកដើម្បីមកសុវត្ថិភាពដល់ពេលចេញពីកន្លែងសុវត្ថិភាពចេញទៅផ្ទះសម្បែងយើងមានបញ្ហាចឹងសូមឲ្យបងប្អូនទាំងអស់បាទបងប្អូនទាំងអស់ដែលចង់ធ្វើដំណើរបាទធ្វើដំណើរទៅមើលផ្ទះសម្បែងសូមបងប្អូនមានការប្រុងប្រយ័ត្នហើយបើសិនជាមានអង្គពូមានចាស់ចាស់ឬកូនក្មេងបាទជាស្ត្រីផងជាមនុស្សចាស់ផងចង់ធ្វើដំណើរដោយឡានយើងមានរដ្ឋបាលស្រុកនិងរៀបចំឲ្យបងប្អូនជួបបងប្អូនទៅជាឋានវិញ បាទជំរាបសួរបងប្អូនជនជាតិទាំងអស់គ្នាជាពិសេសបងប្អូនដែលភៀសសឹកពីតំបន់ដែលចោលស៊ីថៃទម្លាក់ក្រកមកនោះហើយខ្ញុំអត់មានអីទេខ្ញុំមានតែពំនាំនៅស្នាមញញឹមពីខាងក្រោយជូនបងបងទាំងអស់គ្នាដែលកំពុងតែរងទុក្ខលំបាកទាំងអស់ហើយស្នាមញញឹមពួកគាត់នោះគឺបញ្ជូនមកធម្មពលដើម្បីឲ្យពួកបងមានកម្លាំងចិត្តនៅការរស់នៅតស៊ូរស់នៅហើយចឹងថវិកាសម្ភារៈបន្តិចបន្តួចចឹងសូមឲ្យបងប្អូនចែកគ្នាហូបបាទកុំដណ្ដើមគ្នាហូបហើយកុំដណ្ដើមគ្នារស់យើងចែកគ្នារស់ទាំងអស់គ្នាព្រោះយើងជាខ្មែរដូចគ្នាអញ្ចឹងខ្មែរត្រូវស្រឡាញ់ខ្មែរខ្មែរជួយខ្មែរសាមគ្គីគ្នាទើបក្លាយជាប្រទេសមួយដ៏ខ្លាំងដ៏រឹងមាំអញ្ចឹងយើងជឿជាក់លើរដ្ឋាភិបាលដើម្បីការពារប្រទេសយើងទាំងអស់គ្នាកុំឲ្យបែកបាក់គ្នាកាលណាយើងជឿលើព័ត៌មានក្លែងៗធ្វើឲ្យប៉ះពាល់ទៅដល់ការរស់នៅរបស់បងប្អូនទាំងអស់គ្នាអញ្ចឹងរដ្ឋាភិបាលក៏ប្រឹងប្រែងណាស់អញ្ចឹងសូមឲ្យបងប្អូនបន្តជឿជាក់ហើយមួយទៀតនោះក៏យើងសាមគ្គីគ្នាដូចខ្ញុំធ្លាប់បានសន្យាហើយថាបងប្អូនកុំដណ្ដើមគ្នារស់កុំដណ្ដើមគ្នាហូបខ្ញុំនឹងមកបន្តទៀតខ្ញុំនឹងស្វាស្វែងរកជំនួយហើយនៅជួរក្រោយនោះគឺគាត់ទឹកភ្នែកណាស់គាត់អាសូរណាស់នៅសកម្មភាពដែលទម្លាក់ក្របជាពលរដ្ឋជាពិសេសកុមារាកុមារីដែលរត់ប្រសាទពេញសាលារៀននោះអញ្ចឹងបងប្អូនបន្តហើយខ្ញុំចេញពីបងប្អូនទៅខ្ញុំទៅជួបវរៈកងទ័ពជួរមុខតាមបន្ទាត់ព្រំដែនរហូតខ្ញុំយកបន្លែជូនគាត់អាជីវករដែលគាត់ចូលរួមជាមួយពួកខ្ញុំមានទាំងបន្លែមានទាំងសម្ភារៈផ្សេងៗទាំងថវិកាដែលខ្ញុំដើរទៅអង្គាសបាទខ្ញុំចំណាយកម្លាំងពួកខ្ញុំមិនខ្លាចនឿយហត់ដោយសារក្តីស្រឡាញ់និងអាណិតអាសូរខ្មែរស្រឡាញ់ខ្មែរព្រោះយើងស្លាប់ទៅអត់មានយកអីទៅតាមទេគឺមានតែខ្លួនទៅទេមកទៅទេក៏ទៅវិញក៏ទៅទេដែរអញ្ចឹងមានតែយើងចូលរួមសាមគ្គីគ្នាទាំងអស់គ្នាបាទពួតដៃគ្នាការសាមគ្គីផងបងប្អូននោះគឺជាកម្លាំងចិត្តដល់វរៈកងទ័ពជួរមុខអញ្ចឹងទ័ពជួរក្រោយអត់ភ្លេចបងប្អូនទេហើយខ្មែរយើងស្រឡាញ់ខ្មែរណាបរិបទបច្ចុប្បន្ននេះតែងតែយកពីក្នុងផ្ទះមកចែករំលែកអត់មានយកបានទិញរបស់របរទុកហូបតែឯងទេពីមុនផ្សេងឥឡូវនេះបាទយកពីក្នុងផ្ទះទៅទិញចែកបងប្អូននិងវរៈកងទ័ពជួរមុខបាទអត់មានទៅយកហូបតែឯងទេខ្មែរយើងពេលនេះគឺស្រឡាញ់គ្នាខ្លាំងមែនទែនអញ្ចឹងខ្ញុំអត់មានអីច្រើនទេក៏សូមជូនពរបាទឲ្យបងប្អូនជនភៀសសឹកជាពិសេសវរៈកងទ័ពជួរមុខដែលលោកកំពុងតែសុទ្ធស្វែងការពារហើយជាវរៈបរោះរបស់ប្រទេសកម្ពុជារបស់យើងមានតែមានសុខភាពល្អរឹងមាំហើយខ្ញុំនឹងញញឹមពីខាងក្រោយលើកកម្លាំងចិត្តដល់ពួកគាត់បាទសូមឲ្យឆាប់ចប់សង្គ្រាមព្រោះខ្មែរយើងត្រូវការសន្តិភាពចង់ឲ្យអន្តរជាតិបានឃើញថាខ្មែរយើងស្រឡាញ់ខ្មែរសូមឲ្យអន្តរជាតិពន្លឿននៃការដោះស្រាយជូនប្រជាពលរដ្ឋកម្ពុជាដែលជាកម្ពុជាដែលរងទុក្ខបាទហើយគឺជាប្រទេសដែលរងពីការឈ្លានពានរបស់ចៅសៀមនិងថៃនេះផងដែរអញ្ចឹងបងប្អូនទាំងអស់គ្នាទទួលនឹងសម្ភារៈថវិកាពីយើងខ្ញុំហើយក៏សូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អទាំងអស់គ្នាជាពិសេសបាទធ្វើដំណើរត្រឡប់ទៅវិញឬត្រឡប់ទៅណាក៏ដោយសូមឲ្យជួបសុវត្ថិភាព100%ទាំងក្រុមគ្រួសារអញ្ចឹងហើយបងប្អូនបន្តបួងសួងសូមឲ្យថែរក្សាដល់វរៈកងទ័ពជួរមុខទាំងអស់គ្នាដើម្បីឲ្យលោកបានការពារទឹកដីរបស់យើងបើអត់មានគាត់ក៏អត់មានយើងដែរអញ្ចឹងសូមអរគុណបងប្អូនទាំងអស់គ្នាខ្ញុំមានតែប៉ុណ្្នឹងទេបងអរគុណណាស់។ បាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាបាទខ្ញុំមិនមានអីនិយាយទេបាទមាន3ចំណុចទេដែលចង់5ផ្ញើបន្ទាប់ពីខ្ញុំបានស្ដាប់បងនិយាយមិញអញ្ចឹងណាបាទទី1ពុកម៉ែបងប្អូនចំណុចទី1ត្រូវរក្សាស្មារតីរឹងពឹងឡើងអញ្ចឹងណាកុំជឿនឹងលួងនឹងភ័យមួយចំនួនដែលញុះញង់ឲ្យពួកយើងបាក់ស្មារតីអញ្ចឹងបងពុកម៉ែបងប្អូនទាំងគ្នាទៅរក្សាស្មារតីរឹងពឹងហើយជឿជាក់លើរដ្ឋាភិបាលយើងបាទហើយទី2អ្វីដែលសំខាន់គឺទី2យើងថែរក្សាអនាម័យរៀងៗខ្លួនបាទព្រោះអនាម័យសំខាន់ណាស់នៅយើងវិញចេះបើយើងអត់ជួយគ្នាដើម្បីអនាម័យទេគឺយើងអាចមានជំងឺទៅយើងមានជំងឺរៀងយ៉ាប់ហើយអញ្ចឹងណាបាទទី3គឺរក្សាភាពស្មោះត្រង់និងសាមគ្គីភាពគ្នាបាទដើម្បីយើងទាំងអស់គ្នាបាទសូមអរគុណតោះ ខ្ញុំមានតែពាក្យមួយឃ្លាហើយសូមនិយាយទៅដល់អរគុណបងប្អូនទាំងអស់គ្នាដែលជឿជាក់គ្រប់គ្រងលើកងកម្លាំងប្រដាប់អាវុធរបស់យើងអរគុណបងប្អូនទាំងអស់គ្នាក្នុងការបន្តជឿជាក់គ្រប់គ្រងលើវីរៈកងកម្លាំងប្រដាប់អាវុធរបស់យើងអរគុណបងប្អូនទាំងអស់គ្នា ពេលណាពេលណាបាទ បាទអរគុណ កាមេរ៉ាថតរូបមកណាគាត់ណា អរគុណតិចតួចទេ បាទតិចតួចទេយើងចែកម្លែកគ្នា ចែកម្លែកគ្នាទៅ កងតបទៀតអញ្ចឹង នៅខាងក្រោយទៀត អធិស្ឋានយើងចែកឲ្យខ្ញុំនៅបន្តទៀត បាទជាជួយគ្នាទេ បងប្អូនមិនទាន់ទៅ បាទបាទបាទអរគុណ បាទបាទអរគុណ បាទជូនពរឆាប់បានទៅផ្ទះវិញបាទ ឆាប់ចង់យើងបានការងារបន្តទៀតអ្នកចាំជ្រូកខ្វៃនៅច្រើនជាពិសេសកងតបណាតបងមកខាងនេះមកទាំងសងខាងមកចែកសងខាងទេបងឯងទៅខាងនោះពីរនោះឆាប់ហើយណាណាអត់ណា បាទ ទៅលឿន ខាងនេះ បងបងទេតស៊ូឡើងប្រឹងទាំងអស់គ្នាសាមគ្គីគ្នាជាពិសេសស្រឡាញ់គ្នាខ្មែរយើងកាលណាយើងស្រឡាញ់គ្នាសាមគ្គីគ្នាគឺខ្លាចជាក្នុងមុខបងទៅខាងនោះសទ្ធាឲ្យទៅខាងនោះអត់នេះស្រួលចែកអ្នកពីរអ្នកទីហើយបាត់ណាបងសទ្ធាទៅខាងនោះបាទ នេះហើយហើយហើយអស់ជួយនេះហើយ ហើយណាបងស្រីណាបាទទៅខាងនោះទៀតសទ្ធាបាទបងណាបាទសុខភាពជាពិសេសយកសន្តិភាពបាទយកសន្តិភាពណាបងណា ជួបជួប នេះទីចឹងបាយមកពីមុខវិញមកមកខ្ញុំប្រាប់ឲ្យរបៀបចែកគឺគេស្រួលដល់ទៅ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 បងអធិស្ឋានអ៊ំណាបាទអ៊ំតបានដល់សងខាងចេះមកខ្ញុំសងខាងចេះ OK បាទបាទ អញ្ចឹងលឿន ហើយ បងនេះបងណាបងបងណាបងណា បាទបាទ ណាតាមយើងចាប់ទៅបាទ ជូនពរឆាប់បានទៅផ្ទះអស់គ្នា បងណាសាមគ្គីគ្នាបងណាមានអីហើយទីទៀតយើងយកកៅអៅចែកគ្នាពាក់អាវអត់អាវអត់អីបើយើងមានអាវយើងមិនបាច់យកទេ ជូនពរឆាប់ទៅផ្ទះអី ចាស់ជាងគេអ៊ំអើយអ៊ំ បាទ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 អូនោះច្រើនណាស់អាវច្រើនអាវថ្មីថ្មីជីវករយើងខាងពេញផ្ញើមកណាបាទបាទមួយបានអស់គ្នា កៅអៅចាស់ចាស់ ពេលកុំភ្លេចចង់សង្គ្រាមស្គាល់ខ្ញុំផងបាទបាទចប់សង្គ្រាមវិញស្គាល់ខ្ញុំផងទៅតាណាឃើញហៅផង បាទមានអីយើងចែកម្លែកគ្នាដែរបងណាអូអរគុណច្រើនណាស់ខ្ញុំមានអីខ្ញុំបួងសួងរហូតនឹងប៉ាខ្ញុំនៅមុខដែរណាបងឲ្យចប់សង្គ្រាមនេះ ពូឆាប់បានទៅផ្ទះបាទបាទបាទ មិញណា ដល់ពេលចប់សង្គ្រាមឃើញខ្ញុំហៅផងណា ឡំអីអរហើយសៀតសុធាខ្ញុំនេះសុធាខ្ញុំនេះមកគ្រប់អស់ហើយមកនេះនៅខាងនេះតន់គ្រប់ខ្ញុំខ្វះអ៊ំណាបាទអរគុណអ៊ំណាអរគុណច្រើនសៀតនៅគាត់4នាក់ទៀត នៅបានទៀត 4នាក់ទៀត4នាក់ទៀតអ៊ំអ៊ំដល់បងបងណាអូតុក្កតាវាមានតិចពេកមិនតុក្កតាមានអ៊ំអ៊ំអរគុណបាទវិញបាទសុខសប្បាយទាំងអស់គ្នាអ៊ំអរសុខសប្បាយទាំងអស់គ្នាបាទហើយសូមជូនពរឲ្យសុខសប្បាយអស់គ្នាឆាប់ចាប់សង្គ្រាមយើងត្រូវការសន្តិភាពសូមមួយមកកាមេរ៉ាចាំចាប់ទាំងអស់គ្នាបាទនេះបងប្អូនយើងទាំងអស់គ្នាត្រូវការសន្តិភាពសន្តិភាពយើងត្រូវការសន្តិភាពបាទអញ្ចឹងយើងបង្ហាញឲ្យអន្តរជាតិបានឃើញបាទអញ្ចឹងយើងបង្ហាញអន្តរជាតិបានឃើញអញ្ចឹងដល់ពេលដែលខ្ញុំចាក់ផ្សាយលើពិភពលោកបានឃើញហើយអញ្ចឹងខ្មែរយើងត្រូវការសន្តិភាពអញ្ចឹងខ្ញុំនឹងបន្តមកទៀតឲ្យតែបងប្អូនមិនទាន់ទៅតែបងប្អូនទៅខ្ញុំប្រជុំហើយព្រោះខ្ញុំរវល់ការងារច្រើនណាស់អញ្ចឹងបងប្អូនអរគុណច្រើន ហើយវាស្នាបាទបាទស្មារតីគ្នា បាទបាទឥឡូវបងប្អូនចាំមើលកៅអៅណាកៅអៅមានច្រើនគាត់យកនេះមក នេះអាវថ្មីកៅអៅ អាវថ្មីនេះចាស់អានេះគេកៅអៅសិតតែថ្មីហ៎បងកៅថ្មីថ្មីមានរោគមានអីបាទមាននេះបាទអូមកមានរោគ ថ្មី ហើយបាទកាមេរ៉ា អូនេះបងប្អូន ឈប់ឈប់ឲ្យយាយមួយយាយ សូម5ផ្ញើទៅបងប្អូនអាជីវករដែលគាត់នៅផ្សារទូតពូមក ឲ្យយាយមួយ ដល់ភ្លាមគាត់ឬកៅអៅមកថ្មីថ្មីមានខ្លះមួយទឹកហើយក្បាលគីបអីហ្នឹងកៅអៅគាត់ថ្មីដែរគាត់លក់អត់ទាន់អស់អញ្ចឹងណា នោះយាយ សូមអរគុណដល់បងប្អូនបាទនៅខាងផ្សារដើមកបាទផ្សារទូតពូផងដែរនេះកៅអៅមានរោបមានអីចឹងចែកតាមហ្នឹងណាបងប្អូនណាបាទចូលរួមទាំងអស់គ្នាហើយកុំដណ្ដើមគ្នាណាតាមខាងនេះអានេះមានអាវយឺតអីបាទអាវយឺតស្រីអីហ្នឹងក្មេងជំទង់ហើយជាពិសេសខាងនេះនេះពួកគាត់នេះគឺលក់នៅតាមនេះទេតាមចើមខ្នល់ទេតែគាត់មានអាវជាអាវរងាគាត់លក់អាវក្បាលគីបគាត់លក់មានតុក្កតាមានអីឲ្យហ្នឹងហើយគាត់ចូលរួមតែក្តីស្រឡាញ់យល់ទេបាទខ្មែរស្រឡាញ់ខ្មែរអញ្ចឹងនៅពេលដែលខ្មែរស្រឡាញ់ខ្មែរយើងសាមគ្គីគ្នាសួរថាយើងរឹងមាំអត់ប្រទេសយើងតូចប្រជាជនតិចប៉ុន្តែយើងចេះសាមគ្គីគ្នាចឹងបងប្អូនកុំធ្វើប្រសាទដៅគ្នាយើងចែកគ្នាទៅកៅច្រើនណាស់មិនតិចបងប្អូន100នេះអាចចែកបានគ្រប់គ្នានេះបាទកៅច្រើនមែនតើអញ្ចឹងខ្ញុំឲ្យបងប្អូនយកតាមដំណាប់នាប់ជាពិសេសបកគលឲ្យខាងបាទបងលោកអបាលចាំចែក ខ្ញុំចង់ចែកទៅកងតបខាងឲ្យយក បងដែលសម្រួលការងារទាំងអស់បាទពិសេសនឿយហត់នេះគឺចេញពីបេះដូងផងបងទាំងអស់គ្នាទាំងកងកម្លាំងទាំងបងដែលកំពុងថែរក្សាសម្ដាប់ធ្នាប់នៅទីនេះខ្ញុំជឿជាក់ថាហត់ហើយខ្ញុំក៏ហត់ដែរខ្ញុំដើរមួយថ្ងៃ4-5គីឡូដើម្បីរៃអង្គាសដើម្បីយកមកចែកជូនបងប្អូនណាដើរក្រុមការងារខ្ញុំមកខ្លះលាកកលៀនទៀតណាបាទអញ្ចឹងហើយនេះហើយជាស្នាមញញឹមដើម្បីលើកកម្លាំងចិត្តដល់វីរៈកងទ័ពជួរមុខហើយបងក៏គាត់ហត់ដែរតែធ្វើម៉េចបេះដូងខ្មែរតែចោលខ្មែរអត់ចោលទេអញ្ចឹងមានតែខ្មែរយើងស្រឡាញ់ខ្មែរអត់មានសាសនាជួយយើងក្រៅពីខ្មែរយើងទេអញ្ចឹងហើយសូម្បីតែខ្ញុំឲ្យតែគេឲ្យកាន់កំភ្លើងខ្ញុំទៅបាទ ឲ្យបងប្អូនគ្រួសារទាំងអស់នេះសូមអរគុណហើយសូមជូនពរពួកបងទាំងអស់គ្នាសូមឲ្យជោគជ័យសុខភាពល្អនិងជាពិសេសក្នុងកិច្ចការធ្វើដំណើរសូមឲ្យសុខសុវត្ថិភាព បាទអរគុណបងអរគុណចាអរគុណបាទ ចាឥឡូវមានបងប្អូនណាយកអានេះមួយសិនទេខ្ញុំថត ឲ្យយាយ បាទយាយអរនេះស្អាតនេះប្រូបបាទនេះអានេះអាវយឺតនេះមកមួយនេះជូនបងនេះអាវយឺតបងស្រីដែលនៅផ្លូវវែងស្រេងទល់មុខខាងកើតសាខេម៉នេះខ្ញុំយកមកដល់ដៃគាត់ណាអញ្ចឹងបងដែលគាត់ចូលរួមជាមួយយើងគឺយើងយកមកដល់ជូនពួកគាត់អាវល្ងាបងណាបាទអរគុណច្រើនហើយនេះតបាទនេះរោបយកមកឲ្យដល់ រោបឲ្យមួយទៀត បាទ រោបមួយ រោបបាទអានេះអាវល្ងា អាវល្ងាគេមួយ ល្ងាអូគេមានអាវល្ងាហ្នឹងអូល្ងាហ្នឹងបោកបានពីរនេះអាវល្ងាពាក់ ចាំគាត់ចែកណា សុំមួយទៀត បាទគាត់ត្រៃគ្នា អញ្ចឹងអរគុណណាបងប្អូនជនជាតិ បាទអរគ្នាបាទ សុខបាទបាទខ្ញុំលាខ្ញុំបន្តទៅទៀតបាទខ្ញុំលាបាទនេះ និយាយកុំភ្លេចអូននិយាយយកមួយ អូយលោកចៅឲ្យសុខសប្បាយ លោកយាយ បាទ យាយ ឧបត្ថម្ភដោយក្រុមហ៊ុនខំផេងថ្នាំពោជាតិស្រស់ស្អាតហើយជាប់បានយូរ។